Ay, Nay. Ê, thay nát. Thay nè, chó mày. Ở cả lại tầng dục, ngay cái đó xóa mây nên khả nhóng, sốc sốc sạp tầm miên ạ cả rã, việc mọt đáy cỡ nhóng, bình chôn tầm mần tì bẹt phìm phìm. Cả lại tầng dục, ngay tí đắp mùi khai xây hạ chân năm phí, miên cáp nhập áo đo nẹ công trô, nâng pra bằng đáy sân cung Facebook, khả nạ bêl nẹ nên khả nhóng, nâng xóa mây ngay cái đó, cầm phung lại lụa phá lật tập hồ, đại rịp nâng bất cả lại tờ hỏi, sạp tầm, ngay cái đó cho kèng, việc mọt cỡ nhóng, ឲ្យ គេ ជួយ គ្រប់ គ្នា តាម ការ live មាន រយៈ ពេល ជិត 2 ម៉ោង នោះ គេ ឃើញ អ្នក នាង ខ្ញុំ ធ្វើ ការ ផ្សព្វផ្សាយ នៅ ផលិតផល ក្រោយ មក ទៀត នាយ កៃដូ ដែល ជា ស្វាមី ក៏ បាន ចូល មក និយាយ ក្នុង ការ live នោះ ដើម្បី ជួយ លក់ ប្រពន្ធ ជាមួយ ការ និយាយ លេង សើច និង អតិថិជន ដែល ចូល មើល ការ live នេះ ផង ដែរ បន្ទាប់ មក អំឡុង ពេល ចូល ដល់ នាទី ចុង ក្រោយ នៃ ការ បិទ ការ live អ្នក នាង ខ្ញុំ និង ស្វាមី នាយ កៃដូ ក៏ បាន នាំ គ្នា ជូន ពរ ដល់ អតិថិជន ខ្លួនក្នុងថ្ងៃដែលសានក្បាលទឹកនៅថ្ងៃទី12ខែសីហាឆ្នាំ2022នេះយ៉ាងណាមិញរឿងដែលភ្ញាក់ផ្អើលខណៈពេលកំពុងតែជូនពរអតិថិជននោះស្រាប់តែឃើញនាយកៃដរចេញអាការៈឆោគាំងញ័រមាត់វាចថែមទាំងដៃក្រញ៉ាំងក្រញ៉ង់តែម្ដងភ្លាមៗនោះគេឃើញអ្នកនាងខ្ញុំនិយាយថាឯងកំលែងមើលអញ្ចឹងខ្ញុំភ័យណាស់ឯងព្រោះដំបូងអ្នកនាងស្មានតែប្តីធ្វើលេងដល់ដឹងថាកើតអាការៈជំងឺមែនតើ ក៏ស្លន់ស្លោស្រែកឲ្យគេគ្រប់គ្នាមកជួយហើយបិទការឡាយត្រឹមនេះតែម្ដងក្រោយពេលមានរឿងដរន្ធត់នេះអ្នកនាងខ្ញុំបានបង្ហោះសារនៅក្នុងពេករបស់អ្នកនាងថាទេវតាអើយជួយប្តីខ្ញុំផងមិនបានប៉ុន្មានថ្ងៃទី2ខែសីហាឆ្នាំ2022នេះនៅលើទំព័រ អាការៈជំងឺរបស់ស្វាមីនេះកៃដថាឥឡូវប្តីខ្ញុំចេញពីសង្គ្រោះបន្ទាន់ហើយអរគុណសម្រាប់ការបារម្ភនិងសួរសុខទុក្ខសង្គមឥឡូវច្របូកច្របល់ពេកដោយសារអ្នកសម្ដែងបោកប្រាស់ចិត្តប្រជាពលរដ្ឋញឹកញាប់ពេកដល់ពេលមានរឿងមែនតែនមានអ្នកជឿបើទោះបីជាការសម្ដែងឬមិនសម្ដែងសូមអំពើល្អតាមថែរក្សាប្តីនាងខ្ញុំមានសុខភាពល្អសុខសប្បាយផងចុះ សបកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ